នមត្តរតនត្យសៈខ្ញុំព្រះអម្ចាស់សូមលើកកំបាំងអញ្ជលីនមស្ការទេដាចំពោះ សមាសម្ពុតបរមគ្រូនៃយើងព្រះអង្គទ្រង់គង់នៅក្នុងវត្តចិត្តពុនជាអារាមរបស់អនត្តបណ្ឌិកសេដ្ឋីក្នុងការនោះឯងលោកអនត្តបណ្ឌិកសេដ្ឋីការដែលខ្លួនចូលទៅកាន់វត្តចិត្តពុនដើម្បីប្រគៀននៅទេយវត្ថុចំពោះព្រះសមាសម្ពុតមានភិក្ខុសង្ឃជាដើមក៏បាន 900 រយនាក់នឹងចូលទៅកាន់វត្តចិត្តពុនបូជាផ្កាវាថ្វាយព្រះសម្មាសម្ពុទ្ធប្រគៀនភេតជ្ជៈព្រះសង្ឃជាដើមចំណែកលោកអនត្តបណ្ឌិកសេដ្ឋីបានចូលទៅកៀកគួរ พระองค์ทรงประกาศสำแดงธูได้ปปุเตระไทยทั้ง 500 ជាធម្មកថាខ្លីៗដល់វិចិត្រព្រះសោសៀងរបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូមានសម្លេងពិរោះដូចជាសម្លេងព្រំប្រកបដោយអង្គ 800 ប្រការសម្លេងនឹងប្រកាសថាពួកសាវកតេរថី 600 តេរថី500 បោះបង់នៅតេរថីចៅកាន់ផ្កាកំរងចូលទៅកាន់វិហារស្ដាប់ធម៌ធ្វើទានរដសាសិលធ្វើឧបាសកកម្មជាដើមជាមួយនឹងលោកអនត្តបណ្ឌិកសេដ្ឋីលំដាប់ក្រោយមកទៀតព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គមានកិច្ចត្រូវយាងទៅកាន់នគររាជគ្រឹះជាកលន្តកនិវេសនស្ថាន ទីក្រុងដែលប្របាទ7 ខែព្រះអង្គទៅគង់នៅកន្លែងនគររាជគ្រឹះនឹងអស់រយៈកាល 7 ទៅ8 ខែការដែលព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គទ្រង់គង់នៅក្នុងទីនោះពពុះតេរថីទាំងឡាយនឹងត្រឡប់លះបង់នៅសរណៈគឺពុទ្ធសរណៈនឹងចោលទៅកាន់តេរថីសរណៈវិញដល់នៅ ពុទ្ធេរថីជាគ្រូជាអាចារ្យវិញចឹងទៅក្រោយមកទៀតនៅពេលដែលដល់ខែទី 7 8 ព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គត្រឡប់ពីនគររាជគ្រឹះត្រឡប់មកកាន់នគរសាវត្ថីវិញលោកអនត្តបណ្ឌិកសេដ្ឋីដឹងថាព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គយាងត្រឡប់មកវិញក៏ចូលទៅគាល់
ក្រាបអង្គមទូលសួរព្រះសម្មាសម្ពុទ្ធព្រះសម្មាសម្ពុទ្ធក៏សាកសួរទៅលោកអនាថបណ្ឌិកសេដ្ឋីនៃការប្រព្រឹត្តទៅនៅក្នុងឥរិយាបថទាំង 4 ជាដើមអនាថបណ្ឌិកសេដ្ឋីក៏បានទូលរឿងរ៉ាវនោះថ្វាយព្រះសម្មាសម្ពុទ្ធថាបបិទ្ធព្រះអង្គបានចម្រើនតេរដ្ឋីទាំង 5 រយដែលដល់ព្រះអង្គជាសរណៈ ពេលនេះពួកគេបានទម្លាយសារណៈរបស់ខ្លួនទៅជឿទៅកាន់តេរដ្ឋីជាគ្រូអាចារ្យខាងដើមនឹងវិញនៅពេលហ្នឹងក៏តេរដ្ឋីទាំង 5 រយហ្នឹងក៏ចូលទៅគាល់ព្រះសម្មាសម្ពុទ្ធជាមួយនឹងលោកអនាថបណ្ឌិកសេដ្ឋីដែរដែលលោកហៅទៅជាមួយព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គជ្រាបព្រះអង្គដឹងរឿងហ្នឹងមកព្រះអង្គ សម្ដែងពធោដល់ពួកតេរដ្ឋីនឹងសម្លេងដល់ពីរោះព្រះអង្គសម្ដែងថាពពួកសត្វទៅខាងក្រោមរហូតដល់អវិជ័យមហានរុខាងលើទៅដល់ភវគ្គព្រំពពួកសត្វទាំងនោះមិនមានពពួកសត្វណាដែលស្មើដោយតថាគតសំបីដោយសិលជាដើមគុណដ៏ក្រៃលែងរបស់ពពួកសត្វនោះ มันมีสัตว์ใดนะได้สมาได้คุณរបស់ព្រះសម្មាសម្ពុទ្ធទេព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គសម្ដែងតែពពួកសត្វដែលមានជើងក្តីអត់ជើងក្តីពពួកសត្វមានជើង 2 ក្តីមានជើងច្រើនក្តីពពួកសត្វមានរូបក្តីមិនមានរូបក្តីពពួកសត្វមានសញ្ញាក្តីមិនមានសញ្ញាក្តីពពួកសត្វដែលជារូបសុខខំក្តី ពពួកសត្វទាំងអស់នោះគឺព្រះសម្មាសម្ពុទ្ធប្រសើរជាងពពួកសត្វទាំងពួងណាពពុទ្ធិកាព្រះសម្មាសម្ពុទ្ធណាព្រះអង្គប្រកាសសម្ដែងសម្បីពពួកសត្វដែលយើងគិតថាជាសត្វប្រសើរសត្វខ្ពង់ខ្ពស់នៅក្នុងព្រហ្មលោកអីហ្នឹងប៉ុន្តែពពួកសត្វទាំងអស់នោះនៅតែចូលមកក្រាបថ្វាយបង្គំបូជាចំពោះព្រះសម្មាសម្ពុទ្ធ យកព្រះសម្មាសម្ពុទ្ធជាទីពឹងជាសរណៈជាគ្រូអញ្ចឹងបានជាពពុទ្ធនៃការព្រះសម្មាសម្ពុទ្ធព្រហ្មគ្រូព្រះអង្គប្រកាសសម្ដែងពពួកសត្វទាំងអស់នោះតែងដល់នៅពពុទ្ធជាទីពឹងទីរលឹកចឹងទៅបានព្រះសម្មាសម្ពុទ្ធព្រះអង្គពោលនៅប្រកេតថាណាយ៉ាងកញ្ចិវតាំងឥធវិហុរាងវាសកេ សវេយ៉ាងរតនង្បណៃតាំងអ្នកនោសម្មាងអធិតថាគតេនិអ៊ីទៀមពុទ្ធេរតនង្បណៃតាំងត្រាប់ឯណាមួយក្នុងលោកនេះក្នុងលោកខាងមុខក្តីរតនវត្ថុដ៏ដំឯណាក្នុងឋានសួគ៌ក្តីត្រាប់នឹងរតនវត្ថុទាំងនោះឯងស្មើដោយព្រះតថាគតមិនមានឡើយរតនៈគឺប្រពុតរតនៈនេះឯងជារតនៈដ៏ដំព្រះសម្មាសម្ពុទ្ធ បរមគ្រូព្រះអង្គពោលអំពីគុណរបស់ការដល់នៅពពុទ្ធជារតនៈនឹងដែរព្រះអង្គពោលទៅចង់ឲ្យពួកតេរដ្ឋីនឹងបានយល់បានជ្រាបអំពីគុណតម្លៃដែរការដល់នៅពពុទ្ធដែលព្រះអង្គសម្ដែងថាពពួកសត្វទាំងអស់ដែលពពួកសត្វនិងពពួកសាសនាដទៃគេថាពពួកព្រហ្មនិងភាសាប៉ុន្តែព្រះអង្គសម្ដែងថា ខាងលើទៅដល់ភវគ្គព្រហ្មក៏អត់មានពពួកសត្វណាដែលប្រសើរក្រៃលែងជាងតថាគតដែរពពួកសត្វទាំងនោះតែងតែចោះមកក្រាបថ្វាយបង្គំបូជាព្រះសម្មាសម្ពុទ្ធហើយយកព្រះសម្មាសម្ពុទ្ធជាគ្រូខាងក្រោមទៅដល់អវិជ័យមហានរុពពួកសត្វទាំងហ្នឹងក៏ជាសត្វដែលមានឋានៈថោកទាបតូចទាបមិនស្មើនឹងព្រះសម្មាសម្ពុទ្ធដែរ អញ្ចឹងព្រះសម្មាសម្ពុទ្ធជាសាស្តាជាគ្រូដែលពពួកសត្វទាំងនោះតែងគោរពតែងបូជាគុណរបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គប្រកាសសម្ដែងអញ្ចឹងទៅចង់ឲ្យសាវករបស់តេរដ្ឋី 5 រយហ្នឹងបានយល់បានជ្រាបអំពីគុណហ្នឹងមិនមែនថាគុណរបស់ពួកតេរដ្ឋីហ្នឹងគេថាប្រសើរក្រៃលែងអស់ចាហ្នឹងក៏អត់ទេតេរដ្ឋីហ្នឹងក៏នៅតែគោរពព្រំគោរព អីចឹងទៅគេព្រំព្រំនឹងមកគោរពព្រះអញ្ចឹងព្រះជាធំមិនមានអ្នកណាធំជាងព្រះទៀតបើពពួកព្រំមកគោរពព្រះអស់ហើយហ្នឹងអញ្ចឹងពពួកសត្វទាំងអស់ហ្នឹងអ្នកឯងថាប្រសើរប៉ុន្តែ
ពពុះសត្វតែប្រសាប្រសាទាំងអស់នឹងនាំគ្នាចូលមកគ្រប់បូជាចំពោះព្រះសម្មាសម្ពុទ្ធបរមគ្រូនឹងបានព្រះអង្គសម្ដែងថារតនៈឯណានេះក្នុងលោកនេះក្តីលោកខាងមុខក្តីរតនៈវត្ថុដតដំក្នុងឋានសួគ៌ដែលជារតនៈទិព្វសម្បត្តិរបស់ឋានសួគ៌ទេវលោកដែលជារបស់ទិព្វយើងគិតថាប្រសារតនៈទាំងអស់នោះ ព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គប្រៀបធៀបថាស្មើដោយពុទ្ធរតនៈអត់មានទេស្មើដោយគុណរបស់ពុទ្ធនឹងអត់មានទេយ៉ាងមើលដែលត្រប់ដែលនៅក្នុងលោកនេះយើងគិតថាមានសារៈខ្លឹមសារដែលយើងប្រឹងប្រែងមកប៉ុន្តែត្រប់ទាំងអស់នោះវាអត់បានជាប្រយោជន៍ទេសម្បីតែយើងជាម្ចាស់ត្រប់នឹងតែអត់ចេះប្រើត្រប់នឹងឲ្យបានជាប្រយោជន៍វាតែជាឥតខ្លឹមសារទៅវិញ យើងបានត្រប់នឹងកពិតមែនប៉ុន្តែយើងបានតែត្រប់នឹងប៉ុន្តែយើងអត់បានចេះធ្វើទៀនចម្រើននឹងកុសលធម៌ក៏យើងមិនបានជាទីពឹងសម្រាប់យើងត្រប់នឹងក៏បានតែត្រប់ពេលយើងស្លាប់ទៅចោលត្រប់ទៅទេត្រប់នៅលោកខាងមុខនៅក្នុងឋានសួគ៌ដែលយើងគិតថាឋានសួគ៌ទេវលោកដូចជាឋានតុសិតឋានតាវតឹងដែលជាសម្បត្តិទិព្វ ជាសម្បត្តិអស្ចារ្យឬក៏សម្បត្តិរបស់ព្រហ្មលោកក្នុងពពួកព្រហ្មដែលជាសម្បត្តិអស្ចារ្យប៉ុន្តែពពួកសត្វទាំងអស់នោះក៏មិនមានអស្ចារ្យស្មើនឹងពពុទ្ធរតនៈនៃព្រោះហេតុអីព្រោះពពួកសត្វទាំងអស់នោះក៏តែងតែមកគោរពបូជាក្នុងគុណរបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូតែងតែនាំគ្នាមកគោរពគុណ นะนามគ្នាមកបូជាព្រោះព្រះអង្គជាសាសនាចារ្យព្រះអង្គជាគ្រូពពុះសត្វទាំងអស់នោះយើងថាធំមែនប៉ុន្តែនៅតែមកបូជាព្រះសម្មាសម្ពុទ្ធអញ្ចឹងគឺពពុទ្ធនឹងឯងជារតនៈដ៏ដងឧត្តមដែលបុគ្គលណាចូលទៅគោរពបូជាបុគ្គលណាចូលទៅប្រណិប័តរមែងបានបុណ្យទាំងយប់ទាំងថ្ងៃរមែងរួចផុតចាកអំពីទុក្ខគតិ ទៅកើតក្នុងសុគតិឋានសួគ៌តែម្យ៉ាងព្រោះការបានចូលមកគាល់បម្រើនៃព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងបានព្រះអង្គសម្ដែងទៅទៀតទៅព្រះអង្គសម្ដែងថាអកតោវេបសន្នានាងអកាំងធម្មំវិជានតាំងអកេពុទ្ធេបសន្នានាងតក្ខិណយេអនុត្តរេអកេធម្មេបសន្នានាងវេរគូបសមេសុខេ អកេសង្ខេបសន្នានឹងបញ្ញខេតេអនុត្តរេអកេស្មង្គានឹងតេតេទាំងអកាំងបញ្ញងប្រវត្តតេអកាំងអាយុចវណ្ណោចយសោកេតេសុខាំងពលាំងបុណ្យគឺអាយុដល់ប្រសាផងសម្បល់កាយដល់ប្រសាផងយោដល់ប្រសាផងកេឈ្មោះដល់ប្រសាផងសក្តិសុខដល់ប្រសាផងកម្លាំងដល់ប្រសាផង อันนี้ชื่อว่าบอนนะเราเมนจำรานคือการกาดเมียนเราปุจุนนะจีเนี่ยเชียร์ทลาขนองปะโถดอประสาดังชวะในทั่วดอประสาเชียร์ทลาขนองประปุดดอประสาจีเตะขณะยาบกุลรักเตะขณะยาบกุลนะในประสาใครแรงเชียงประปุดเมียนได้เชียร์ทลาขนองปะโถดอประสาจีทั่วประจักรีเกะ ជាធរណមនស្សក្តីស្ងប់រងាប់ដែលជាថ្លាក្នុងប្រសង់ដល់ប្រសាជាស្រែបនរកស្រែបនអទៀតអក្រែងឡើងជាងគ្មានជាអ្នកឲ្យនៅទៀនចំពោះបុគ្គលដល់ប្រសាអកាសសទ្យតាមេធាវីអកធម្មសមាហេតាទេវភូតាមនុស្សាវាអកបន្តោបមោតតេណាបុគ្គលអ្នកមានប្រាជ្ញាមានចិត្តតម្កល់ក្នុងធរដល់ប្រសា ជាអ្នកឲ្យនៅទៀនចំពោះបុគ្គលដល់ប្រសាតែងបាននៅបានទៅកើតជាទេវតាឬក៏មនុស្សដល់នៅសក្តិប្រសាហើយរីករាយសប្បាយពុទ្ធដីកាព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គសម្ដែងអំពីគុណដែលបូជាទៅចំពោះពុទ្ធពធោប្រសង់ណារមែងបាននៅ យុសៈប្រសើរផងបាននៅអាយុដល់ប្រសើរផងសម្បល់កាយប្រសើរផងកេរ្តិ៍ឈ្មោះប្រសើរផងសក្តិសុខប្រសើរផងកម្លាំងប្រសើរផង
ព្រោះហេតុនៃការបូជាទៅចំពោះគុណគឺព្រះពុទ្ធគុណគឺព្រះធម៌គុណគឺព្រះសង្ឃដែលជារតនៈដ៏ដំឧត្តមប្រសើរខ្ពង់ខ្ពស់របស់បុគ្គលតាបានចូលទៅគោរពបូជារំលែងបាននៅរបស់ដល់ប្រសើរគឺបុណ្យដល់ប្រសើរក្រៃលែងប្រមាណនឹងឯងអញ្ចឹងក្នុងការទៅបំរើគ្របបំរើនៅព្រះសម្មាសម្ពុទ្ធក្តី គាត់បំរើនៅពធគាត់បិសង្ឃក្តីហ្នឹងគឺជាវត្ថុដ៏ប្រសើរខ្ពង់ខ្ពស់ដែលពួកសត្វទាំងឡាយគាត់បីចូលទៅបូជាដើម្បីបានបន់បានកសោច្រើនរួចផុតចាក់ទុកបានព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គសម្ដែងច្រើនទៀតចំពោះពួកតេរថីណាពួកជនណាមួយបានដល់នៅប្រពុតជាទីពឹងទីរលឹកហើយពួកជននោះនឹងមិនទៅកាន់អបាយភូមិ លុះលះបងនៅរាងកាយជាមនុស្សទៅហើយនឹងទៅបំពេញពួកនៃទេវតាមិនខានពពុទ្ធិកាព្រះសម្មាសម្ពុទ្ធព្រះអង្គប្រកាសសម្ដែងយេកេចិពុទ្ធាំងសរណង្កតាសេអ្នកទេកមិសន្តិអបាយភូមិងបហាយៈមានុសាងទេហង្ទេវកាយ៉ាងបរិពរិនសន្តិ ពពុជជនដែលដល់នៅពពុទ្ធជាទីពឹងទីរលឹកហើយពពុជជននឹងគឺពពុទ្ធិកាព្រះសម្មាសម្ពុទ្ធនឹងព្រះអង្គប្រកាសសម្ដែងថាតែងទៅកើតក្នុងកំណើតនៃទេវលោកឋានសួគ៌ណាមិនធ្លាក់ទៅក្នុងអបាយទេក្រោយពីពពុះសត្វទាំងនឹងដែលបែកធ្លាយរាងកាយទៅណាយេកេចិធម្មង្សរណង្កតាសេ អ្នកទេកមិសន្តិអបាយភូមិងបហាយៈមានុសាងទេហង្ទេវកាយ៉ាងបរិពរិនសន្តិពួកជនណាដែលដល់ព្រមនៅពធជាទីពឹងទីរលឹកពួកជននោះឯងតែងមិនទៅកាន់អបាយភូមិលុះលះបង់រាងកាយទៅពីមនុស្សទៅរមែងទៅបំពេញពួកទេនៃទេវតាមិនខានយេកេចិសង្ខាំងសរណង្ កតាសេអ្នកទេកមិសន្តិអបាយភូមិងបហាយៈមានុសង្ឃទេហង្ទេវកាយ៉ាងបរិពូនសន្តិពួកជនណាដល់នៅប្រសង់ជាទីពឹងទីរលឹកពួកជននោះមិនទៅកាន់អបាយភូមិឡើយលុះលះបង់រាងកាយរបស់មនុស្សទៅហើយរមែងទៅកើតក្នុងទេវលោកឋានសួគ៌ជាទេវតាណាពពុទ្ធិកាព្រះសម្មាសម្ពុទ្ធ បរមគ្រូព្រះអង្គប្រកាសសម្ដែងអំពីគុណគឺពធគុណគឺប្រសង់ដែលពពុះសត្វណាដែលមានសទ្ធាបងអោនកាយចូលមករົບបូជាប្រណិប័តហើយព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាក្រោយពីស្លាប់ទៅពពុះជននឹងដល់នៅពពុទ្ធរមែងមិនទៅកាន់អបាយភូមិទេលះបង់រាងកាយនេះហើយទៅកាន់ទេវលោក ពួកជនណាដែលដល់នៅពធក្រោយពីលះបង់រាងកាយនេះហើយរមែងទៅកាន់ទេវលោកពួកជនណាដែលដល់នៅប្រសង់ជាទីពឹងក្រោយពីលះបង់រាងកាយនេះហើយរមែងទៅកាន់ទេវលោកនេះក៏ជាពពុទ្ធិកាព្រះសម្មាសម្ពុទ្ធបរមគ្រូដែលព្រះអង្គប្រកាសសម្ដែងអំពីគុណពពុទ្ធពធព្រះសង្ឃហ្នឹងណាដែលបុគ្គលដែលបានដល់នៅពពុទ្ធពធព្រះសង្ឃជាទីពឹងហើយពួកជនទាំងនោះឯងគឺ រមែងរួចផុតចាក់ទុកបានព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គប្រកាសសម្ដែងទៅទៀតថាពពួកមនុស្សទាំងឡាយច្រើនត្រូវភ័យគំរាមហើយតែងយកភ្នំអារាមនិងរុក្ខជាតិដីជាទីពឹងទីពឹងបែបនោះមិនមែនជាទីពឹងដ៏ស្មជាទីពឹងបែបនេះមិនមែនជាទីពឹងដ៏ដំព្រោះអាស្រ័យទីពឹងបែបនេះហើយរមែងរួចផុតស្លាស់ចាក់ទុកទាំងពួងនោះឡើយ ពពុទ្ធិកាព្រះសម្មាសម្ពុទ្ធព្រះអង្គកាសសម្ដែងពាហុងវេសរណង្យន្តិបពតានិវតានិចៈអារាមរុក្ខជតិយានិមនុស្សាភយតច្ចិតានេសង្ខោសរណង្ខេមង្នេសង្សរណង្មុតតមង្នេតង្សរណមេកមៈសពតុខាបមជ្ជតិ
ព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គប្រកាសសម្ដែងប្រពុតទៅចំពោះតេរដ្ឋីទាំង5រយនាក់ណាណាឲ្យកំចេះតែជឿទៅតាមពាក្យអ្នកដទៃគេនាំគេថាយ៉ាងម៉េចនឹងចេះតែជឿគេគឺរបស់ទាំងអស់នេះគឺគិតថាភាសាអស្ចារ្យហ្នឹងមិនភាសាដោយពុទ្ធមិនភាសាដោយពធัวមិនភាសាដោយប្រសង់ជាទីពឹងទីរលឹកនោះទេព្រោះប្រពុតប្រធัวប្រសង់ជាទីពឹងដល់ប្រសាជំពោះពពុះសពសត្វទាំងអស់អ្នកសត្វណាដែលមានឧបនិស្ស័យមានអធិស្រ័យបងអ